ចេញឡើយចេញវីដេអូទៀតឡើយយើងមិនទៅដែរទៅផ្ទះពូគេពូសេងទៅតាណាបងប្អូនដែលត្រូវការថ្នាំធ្វើស្នែងកូនគោកម្លោចដោះនិងឧបករណ៍ជួយបង្កើតកូនគោពេលដែលគោយើងពិបាកកាត់កូនបាទកុំភ្លេចឆាតចូលពេកបងប្អូនបាទគឺឧបករណ៍យើងនិងថ្នាំធ្វើស្នែងគឺមានក្នុងស្តុកតែម្ដង